ជនស្វាគមន៍មកកាន់ការប្រកួត3ទល់នឹង4បាទរវាងយន្តស្រែស្រែបាទតាប់វិតបាទតោះបងប្អូនប្រិយមិត្តដែលកំពុងតែទស្សនានៅការផ្សាយផ្ទាល់ជួយ like ជួយ share ម្នាក់មួយតោះប្រិយមិត្តណាការប្រកួតនេះឈានមកដល់ល្ងាចហើយទើបតែត្រូវគូមួយគូទៀតឥឡូវចាប់ផ្ដើមការប្រកួតឯប្រិយមិត្តតោះចូលរួមទស្សនាកុំភ្លេច like share ឡើងទាំងអស់គ្នាសម្លេងរូបភាពច្បាស់ល្អទេបងប្អូនបាទច្បាស់ល្អទេជួយ share ឡើងទាំងអស់គ្នាសម្រាប់បងប្អូនប្រិយមិត្តដែលកំពុងតែទស្សនានៅការផ្សាយផ្ទាល់កុំភ្លេចណាបុក share ឡើងបុក share ឡើងម្នាក់មួយបន្តទៀត បាទឥឡូវនេះសេវាបន្តចេញពីបាយយន្តស្រែស្រែយន្តស្រែស្រែមកចូលកញ្ញាម៉ាសឺនេះប៉ាសេឲ្យរងទាញបោកខ្វាក់រងអាតោះតោះបងប្អូនតោះបាទឲ្យបងប្អូននៅខាងវត្តអង្គខ្មៅណាការប្រកួតនេះគឺនៅតារាងបាល់ទះវត្តពុភោណាវត្តអង្គខ្មៅបាទហើយអរគុណច្រើនដល់ពូផងដែរសម្រាប់ការជាវបាល់មួយគ្រាប់ឲ្យខ្ញុំបាទជូនពរឲ្យពូបាទបាល់ឆាប់ខូចណា ណាចុះបើបានន័យថាលេងគូច្រើនត្រូវគូច្រើនបាល់ឆាប់ខូចហ៎ណាត្រូវទេអាឆាប់បានទិញថ្មីអញ្ចឹងបានន័យថាបើបាល់បើទិញបាល់កាន់តែច្រើនឆាប់ខូចវាកាន់តែអឺលេងបានច្រើនទៀត page Ken Volleyball Live Ken Sport Cam ហ្នឹងកងក្រោះនេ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 ះ page នេះកងក្រោះកងក្រោះចាំជួយសេចូលទៅក្រោះឡើយបាទនេះបាទតោះតោះតោះមកប្រិមិត្តបាទហើយវីដេអូនេះខ្ញុំជួយលោកអ្នកដោយបាទក្រុមហ៊ុនបាទបញ្ជូនសកាកម្មទៅប្រទេសជប៉ុនបាទ AHR បាទដែលជាក្រុមហ៊ុនបាទនាំពលករបាទទៅធ្វើការនៅឯប្រទេសជប៉ុនបាទចំណាយតិចចំណេញច្រើនបាទចុះឈ្មោះឥឡូវនេះមិនចំណាយថវិកាទេទោះតាតែបងប្អូនប្រិមិត្តបាទបានធ្លាក់ឈ្មោះទៅខាងជប៉ុនឬមួយក៏ក្រុមហ៊ុនបានបាទតម្រូវឲ្យបងធ្វើការរត់ឯកសារបងប្រាក់ណែល្អមែនតើបាទលេខទូរស័ព្ទនោះគឺតំណាក់តំណងលេខទូរស័ព្ទ098 596 311 099 76 22 23 097 907 61 22តាមបងប្អូនមិត្តតោះកុំភ្លេចជួយ follow page បាទ Ken Sport Cam ម្នាក់មួយផងដើម្បីទទួលបាននៃអឺព័ត៌មានថ្មីៗក៏វីដេអូនេះនេះទាក់ទងនឹងការប្រកួតក៏ដូចជាបងប្អូនប្រិមិត្តបាទជួយ follow ខ្លាចជា top fan និងមានរង្វាន់អាវយឺតដ៏ស្រស់ស្អាតចំនួន10រង្វាន់បាទឥឡូវនេះការប្រកួតចាប់ផ្ដើមបន្តទៀតហើយពិន្ទុប្រហែលហើយបាទមិនទាន់បានរាប់ពិន្ទុទេ5-0ណា5-0យន្តមកឲ្យចូលថ្នាក់ទៅឆារតិអូយបុកបកគោលបាទហើយបាទឥឡូវនេះបាទ6-0បាទយើងស្រែស្រែគឺយឹតសេវាយកយឹតតែម្ដងបាទសៀឡើងសៀឡើងម្នាក់បន្តសៀឡើងម្នាក់មួយបន្តទៀតសេវាបន្តពីរយន្តចូលថ្នាក់រងណែម៉ូវេបាត់ទៅហើយមួយគ្រាប់ហើយមួយគ្រាប់ទៀតមួយគ្រាប់ហើយមួយគ្រាប់ទៀតបាទ ដល់នៅនេះជួយបោះពិន យើងយកពណ៌ណា តោះតោះតោះបងប្អូនតោះតោះចូលរួមទស្សនាបន្តការ share ម្នាក់មួយបើ comment ម្នាក់មួយបងប្អូនអត់ឃើញ comment លេងបាទគៀង comment ដឹងណាគៀង comment ដឹងបាទ ជួយបោះពិនមកបានដែរ បាទ comment ឡើងទាំងអស់គ្នាបាទ comment ឡើងទាំងអស់គ្នាបាទនេះទស្សនានឹងការប្រកួតបន្តទៀតតបងប្អូនណាបាទ like share like share ឡើងម្នាក់មួយបន្តសេវាមកបន្តទៀតបាទចេញពីបថយស្អីបាទតាក់ពីលេបាទទៅហើយបាទពីយន្ត6-0បាទ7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 -0តោះជួយ share ម្នាក់មួយតោះជួយ share ម្នាក់មួយអាអូបាទខាងនេះគេអាំង comment យ៉ាងសោះបាទអត់ឃើញ comment អូនេះ comment រត់ទៅដល់បាត់ហើយបាទបាទគូមកឆ្វេងលេងអត់ថ្ងៃហ្នឹងមកឆ្វេងដូចជាលេងបាន3សាច់ហើយប៉ុន្តែដឹងតែមកឆ្វេងឈ្នះសាច់ទី2ចាញ់សាច់ទី1ដឹងសាច់ទី3ដឹងឈ្នះចាញ់បាទលីដាបាទគូឌូបងឆៃថតផុសឡាយអត់កើតទេមេមេអូអញ្ចឹងណាបងសីហាគូមកឆ្វេងលេងអត់បាទមក7បងឆៃផុសចាំមើលវីដេអូទាំងគ្នាបាទអញ្ចឹងបាទអញ្ចឹងហ៎មកឆ្វេងលេង3សាច់អូបាទមកឆ្វេងលេង3សាច់បាទនេះក៏អ៊ីនធឺណិតរៀងចង់ស្ទើរបន្តិចបន្តិចម្ដងមួយកាលដែរបាទតែអឺពេលខ្លះឡាយទៅបាទតាក់បាទជា2ដងអីដែរបាទណាតាក់2ដង3ដងដែរអញ្ចឹងសម្រាប់បងប្អូនដែលបានទស្សនាវីដេអូនេះក៏អធិស្ឋានខន្តីបៃតងមុនមុនផងដែរគេរកថាតិចទៀតមានអាអួលណែអ៊ីនធឺណិតអីចឹងណាយន្តណាអូយផល្លាចាប់សេវាយន្តមិនបានទេផល្លាអាបង អូ បាទតបងប្អូនប្រិយមិត្តកុំភ្លេចណាជួយ follow page Ken Sport Cam ម្នាក់មួយផងបងប្អូនប្រិយមិត្តពិន្ទុ8ហើយ8ទល់នឹងប៉ុន្មាន0 1 0នេះ1អូនថ្ងៃជួយឲ្យគេដាក់ Vigor ឲ្យមួយផង Vigor ទៅក៏ឲ្យមួយបាទ Vigor ទៅក៏ ជួយសេរីវីកើទៅកកមួយមកអស់ហើយអស់ខ្យល់លេងនិយាយលេងរួច គឺមកឆ្វេងឈ្នះមួយចាញ់ពីរអូចឹងមកឆ្វេងឈ្នះសាច់ទី2ចាញ់សាច់ទី1និងចាញ់សាច់ទី3ចឹងតោះបងប្អូនប្រិមត្តតោះចូលរួមទស្សនាបន្តការ share ឡើងទាំងអស់គ្នាបន្តទៀតប្រិមត្ត share ឡើង share ឡើងម្នាក់មួយមក ប្រាំចិត្តពីកើគូមួយពីកើគូដល់ទៅមកមក បាទសេវាពីយន្តអូយបាទចេញក្រៅបាត់ហើយពីយន្តតោះតោះតោះរត់តោះបាទខាង4នឹងហ៊ានលេងជាមួយក្រុមបាទតអត់បងបាទហ៊ានហ៊ានស្នារការប្រគល់បន្តទៀតសេវាឥឡូវបាទសលេងទៅបាទលេងនៅតារាងបាល់ទះវត្តអង្គខ្មៅនៅបាទតារាងបាល់ទះពពោនៅវត្តអង្គខ្មៅខាងលិចខាងជើងថ្នល់តតឹងក៏ខេត្តកំពង់ស្ពឺដែរបើយន្តអាចជួបឌុកក្ដោអត់បងបាទអាចអាចអាចបាទកំពុងតែសេរីស្រង់ចាប់គូណាចាំមើលលោកប្រធានបាទឆាលោកប្រធានគង់នៅបាទគាត់ចាប់គូបាទគេនាងឥឡូវខាងចាប់គូហើយទៅពីឌុកអីយោបែកទឹកខ្ចាយក្រោយនោះបាទបែកទឹកខ្ចាយក្រោយនោះបាទ លោកបី បាទតោះតោះបងប្អូនបាទបុកសៀបុកសៀឡើងបុកសៀឡើងដល់បាទស្មិតបុកសៀឡើងទាំងអស់គ្នាបន្តទៀតបាទសុំមួយខេបានទេសម្រាប់ថ្ងៃនេះសេវាបន្តទៀតបាទចេញពីបាទសើអាសើនេះបាទចេញក្រៅបាត់ហើយសើ មកខៃអីវិញ តោះបងប្អូនតោះបាទចូលបុកសៀយកមួយខេឡើងដល់ឥឡូវនេះបាន500នេះហើយបាទចាំមើលបាទនៅសល់តែប្រហែលអ្នកទៀតទេបាទគ្រប់មួយខេហើយបាទបុកសៀយកមួយខេបានទេបាទឈីឈីបាទសួស្តីអូនសួស្តីឈីឈីជួយសៀមួយអូនតោះទៅហើយតាក់បាត់បាទយន្តណាតាក់បាត់ទៅហើយ បាទឥឡូវនេះបងប្អូនប្រិមត្តបាទរីរីទស្សនានៃការប្រកួតបន្តទៀតកាន់តែជក់ចិត្តរិតតែស្វិតស្វាញស្មាត់យន្តស៊ីសេវាឡើង8-1ចូលកញ្ញាំបាតាប់បាសេបាញ់ម្រាមឲ្យយន្តនៅភ្លឹបអីជាប់បាំងណែនពិន្ទុឡើង2 2ទល់នឹង8រវត្ត2ទល់នឹង8សេវាដែលកំពុងតែអុកលុកពិភពគុណនេះបាទគឺមានស្មាត់យន្តហើយនិងស្មាត់ឌូកបាទឌូកម្សិលមិញបំបាក់ក្រុមសឹងដោយពិន្ទុ0តែម្ដងណាដល់5-0ហើយចំណែកស្មាត់យន្តនេះក៏ស៊ីច្រើនដែរចូលថ្នាក់តាប់នេះល្អមែនទែន បាទសេឲ្យយើងលឹបចេញក្រៅបាត់ទៅហើយអាបុកសៀឡើងបុកសៀឡើងបន្តទៀតមិត្តបុកសៀឡើងស្គាល់ប្អូនអត់បាទឈីឈីមើលមុខអត់ឃើញទេអូនមើលមុខអត់ឃើញទេទូចពេកអរគុណច្រើនបងស្អាតបាទបាទរីកទស្សនាបន្តទៀតបាទសេវាពីរយន្តស្រែស្រែទៅអូយបាទចូលថ្នាក់បាទរងណែបាទសេឲ្យរងបោកផ្លឹបឲ្យយោ បាទវិតវិតវិតឲ្យវិតវិតមកលើវិត អត់សងទេ បាទបើសៀងលាក់បងផឹកទី1នៅណាគេឈ្នះបងផឹកទី1ចំផឹកទី1មិនវិញសាច់ទី1ឲ្យផឹកទី1សេវាពីអសើបាទមកចូលកញ្ញាំបាទតាប់ឲ្យតាប់បោកផ្លឹបជាប់បាំងយកបានពីយន្តបាទសេឲ្យយន្តយន្តបោះបាំង3នេះ អូយល្ងិតមេឃបាទល្ងិតមេឃឆឹងឥឡូវនេះពិន្ទុពិន្ទុពិន្ទុដូរណាបាទដូរ ចាំប្អូនអត់មិញបាទស្គាល់ប្អូនអត់បាទពូខ្ញុំហ្វេនប្រយុនបាទមើលមុខអត់ឃើញទេអូពេលអាវជំរឿសជាតិណាអូអូខេអូខេអូនអរគុណច្រើនជួយ share ឲ្យ tag ឲ្យមិត្តភ័ក្តិ100នាក់មកអូនបាទយ៉ាបាទបាទឃើញតែពេលអាវជំរឿសជាតិដឹងតែ fan បាល់ផ្ទះហើយហ่าមិនមិនធម្មតាទេណាអរគុណច្រើនហើយទៅដល់ផ្ទះដល់អីវិញណាអូនដល់ផ្ទះវិញទៅបាទឈីឈីអូបាទសូម្បីតែឈ្មោះក៏បរោះដែរណាហើយជួបនៅក្រៅទៅសង្ហាសាឡំសង្ហាស្អាតដល់ពេលបានឃើញនៅក្នុងនេះក៏សង្ហាទៀតនេះបាទឈ្មោះក៏បរោះទៀតណាឈ្មោះក៏បរោះទៀតចូលក៏ញ៉ាំតាប់ណែបាទសេឲ្យយន្តយន្តពីលើបាំងនេះស៊ីចុងលេងបាត់ទៅហើយបាទយន្តបាទថ្ងៃនេះគឺសំណាក់បងប្អូនប្រិមិត្តទស្សនិកជនជាពិសេសអាអូនតូចតូចបាទក្មេងៗនេះគឺ fan យន្តច្រើនមែនតើបាទអ្នកខ្លះថា fan យន្តតាំងពី20ឆ្នាំមុនណាបាទតែសួរអាយុទៅទៅ10ឆ្នាំ8ឆ្នាំអីទេហើយ fan ដល់ចង់20ឆ្នាំហើយ ឥឡូវទស្សនាបន្តទៀតសេវាពីយន្តស្រែស្រែទៅបន្តបងប្អូនទៅហើយអត់ចាប់ទេបាទអត់មានពីណាចាប់ទេមកគ្រាប់នេះឥឡូវនេះពិន្ទុពិន្ទុពិន្ទុណា9នេះណា9 10 9 2ណា9 2អាមកដល់វិញហើយណាបាទអរគុណច្រើនទៅហើយពីយន្តតាក់សំណាញ់បាទទៅហើយបាទលេងបានសាច់ហើយបាទគូនេះលេងបាទបាទតបងប្អូនប្រិមត្តស្ទាឡើងបន្តម្នាក់មួយ បាទជីវាជាបាទ page នេះសំលេងខ្សោយម្លេះបងខែនបាទ Hello បងខែនបាទសួស្តីបាទគៀងគៀតបាទបើកសេរីលឺតិចបងបើកសេរីលឺតិចខ្ញុំដាក់ microphone អត់លឺមែនសលេងសេបាទពីយន្តស្រាស្រាបាទតាក់សំណាញ់បាទទៅហើយតាក់សំណាញ់បាទទៅហើយបាទតាក់សំណាញ់ទៅហើយបាទនេះទស្សនានៃការប្រគួតបន្តបងប្អូនណាលឺវិញនៅបាទលឺវិញនៅបាទសេវាបន្តមកចូលថ្នាក់យន្តបាទសេឲ្យយន្តយន្តណែបាទផ្លេចបើកម៉ៃបាទផ្លេចបើកសលេង ហើយយាយអត់លឺយាយលឺផ្លេចបើកសំឡេងម៉ៃបាទបើកសលេងម៉ៃឥឡូវលឺវិញណាបាទលឺលឺលឺហើយលឺហើយបាទឥឡូវនេះលឺសលេងច្បាស់លើបងប្អូនបាទបាទឥឡូវទស្សនាបន្តសេវាពីយន្តចេញក្រៅបាត់ទៅហើយបាទដាក់សលេងលឺឥឡូវអ៊ីនធឺណិតកាំងស្នុកបាទអញ្ចឹងណាបាទឥឡូវនេះរេរេទស្សនានៃការប្រកួតបន្តទៀតបងប្អូនណាបាទមកវិញហើយសេវាបន្តមកឲ្យចូលកញ្ញាំតាប់បាទសេដៃមួយឲ្យយន្តវាយខ្សែត្រង់នេះល្អមែនទែនរងអត់លោតបាំងទេរងអត់លោតបាំងទេរង បាទលឺនៅបាទបាទលឺនៅសលេងលឺនៅបាទបាទឈីឈីអនឯងជួយ share មួយឈីឈីបាទឈីឈីបាទទៅទៀតហើយពីយន្តខ្សែត្រង់ចូលថ្នាក់នរងវ៉ាវពីតាប់នេះដាក់ផឹងណាតាប់ដាក់ផឹងបាទឥឡូវនេះពិន្ទុបានហើយ10ហើយដល់បើ 10ទល់នឹង2ថ្ងៃនេះយន្តវក់វីរឿងស៊ីសេវាសតតែម្ដងបាទនេះទស្សនានៃការប្រគួតបន្តទៀតអនបတ်សេវាបន្តចេញពីយន្តណែទៅហើយបើចូលកញ្ញាមកសើដៃមួយកែរួចអត់ទួចទេ11 11ទល់នឹង2ឥឡូវនេះក្តៅចិត្តហើយក្តៅចិត្តហើយបើចាត់សេវាយន្តអត់បានទេយន្តថ្ងៃនេះយិតវីវក់វីរឿងសេវាតែម្ដងបងប្អូនបាទបាទបាទកុំភ្លេច add បាទ account Facebook ខ្ញុំផ្ទាល់ក៏បានដែរ admin Can បងប្អូន comment លើបាទ page Can Sport Cam ផងដែរនេះ admin Can ហ្នឹងអាច add មកបានណាបាទរីនេះទស្សនាបន្តទៀតសេវាបន្តពីយន្តស្រែស្រែអា11ទល់នឹង2ហើយយន្តទៅបន្តទៀតបាទយន្តយន្តណែតាក់ហ្វីលេបាទហើយយន្តបាទបងខែនបូកសាលីបូកបងមីលីលេងជាមួយខាង3បានអូបានបានបានអឺខែនសាច់មុនយន្តឈ្នះបងសាច់យន្តមុនយន្តឈ្នះឥឡូវសំលេងច្បាស់ល្អទេបងប្អូនសិចសង្ស័យលឺខ្លាំងពេកដឹងចូលកញ្ញាំតាប់បាទសេឲ្យតាប់តាប់បោះអីឲ្យជាប់បាំងយកបានវិញបាទសេឲ្យយន្តយន្តវាយប្រឡោះបាំងនេះអូយ អាអូយបាទហ្វេនហ្វេនហូនៅនេះដោយសារហ្វេនសពពីម្នាក់អញ្ចឹងហូបានតិចទេអូបាទផ្ទះល្បេល្បោះមនុស្សក្បែរគ្នាមកជួយផ្ទះនេះនេះឃើញនេះឃើញនេះឃើញមកជួយផ្ទះចាំផ្ទះបាទបងខែនបានមើលបដាយកមិញអត់បាទអ្នកមើល 400k បង 400k ឌីណា 400k បង 400k ចាំផ្ទះ លឺអត់សូវច្បាស់ណោះបាទលឺអត់សូវច្បាស់ឬមួយក៏ម៉េចលឺអត់ច្បាស់មែនបាទសេវាទៅឲ្យពីយន្តតាក់សំណាញ់បាត់ទៅហើយបាទសេវាមកឲ្យតាក់សំណាញ់បាត់ទៀតដែរបាទនេះទស្សនានៃការប្រកួតបន្តទៀតសេវាបន្តចេញពីយន្តស្រែស្រែបន្តទៅហើយចោះមុខណែអាល្អមែនតើបាត់ល្អមែនតើពិន្ទុ12ទល់នឹង2 2ស្មើបាទ1 2ធំ1 2តូចអត់បាទ1 2ធំ1 2តូចឥឡូវសេវាទៅហើយចូលថ្នាក់ផល្លាអាសេឲ្យរងរងបោកផ្លឹបណែឥឡូវនេះបាល់ដូរបတ်បាល់ដូតាតាសេឡើងសេឡើងរបတ်តាសេឡើងសេឡើងម្នាក់មួយបន្តទៀតសុំសេសុំបេះដូងសុំមេដៃទាំងអស់គ្នាបាទរីតកៅអូនលេងឈ្នះឲ្យចាញ់បើថ្ងៃមិញទៅបាទបងជាប់សូលនេះទៅអត់បានទេទេជាប់ហើយ ឥឡូវនេះរីទស្សនាបន្តទៀតសេវាមកអីយ៉ាស់មកចូលថ្នាក់យន្តវាយផ្លឹបពីផល្លាបន្ទុឡើង3ទល់នឹង12របិទ3ទល់នឹង12អាតើបងប្អូនណាសុំ share យកមកខេឡើងទាំងអស់គ្នាសម្រាប់ការប្រកួតថ្ងៃនេះបងប្អូនសុំ share ម្នាក់មួយម្នាក់ពីរមកបងប្អូនសុំ share ម្នាក់មួយម្នាក់ពីរតោះ share ឡើង share ឡើងទាំងអស់គ្នាបន្តទៀតរបិទសុំ share ឡើងបន្តម្នាក់មួយអា រីករាយទស្សនានៃការប្រកួតបន្តទៀតសេវាបន្តមកហើយបាទចេញពីបាទអាសេអើយបាទចូលកញ្ញាំតាប់ប៉ាសេឲ្យយនវាយទូបាក់យយបាទឆារតិយកអត់បានទេតិតិយកអត់បានទេតិតិបាទឥឡូវនេះបាល់ដូរមិត្តបាល់ដូ ហើយសម្រាប់បងប្អូនប្រិយមិត្តណាដែលចង់បំណងយកធ្វើការនៅប្រទេសជប៉ុនអាចតាក់ទងទៅខាងក្រុមហ៊ុន 3AHR បានបាទដែលជាក្រុមហ៊ុននាំសិក្ខាកាមបាទទៅធ្វើការនៅឯជប៉ុនបាទហើយហើយពីយន្តតាក់សំណាញ់បាទហើយយន្តបាទចំណាយទៅចំណេញច្រើនរហ័សបានទៅគឺតាក់ទងទៅខាងក្រុមហ៊ុន AHR បានណាបាទសម្រាប់បាទណែនាំមកការងារជាច្រើនផ្នែកនៅប្រទេសជប៉ុនបាទចុះឈ្មោះឥឡូវនេះគឺមិនចំណាយថវិកាទេលុះត្រាតែបងប្អូនប្រិយមិត្តថាធ្លាក់ឈ្មោះបានទៅធ្វើការនៅជប៉ុនទើបបាទតម្រូវឲ្យប្រិយមិត្តធ្វើការបង់ប្រាក់រត់ឯកសារតែតមកលេខទូរស័ព្ទនៅលើផ្ទាំង banner ទៅហើយពីយន្តនេះអូយយលឿនណាស់បាទចូលផ្លាក់ចូលថ្នាក់បាត់តាស៊ីទៅហើយ10ប្រហែលហើយ13ស្មើ3ស្មើហើយមួយ3តូចមួយនឹង3ធំបងប្អូនសេវាថ្ងៃនេះមិនធម្មតាទេបាទណាបាទស្រីមុំសួស្តីសេវាពីយន្តចូលថ្នាក់ស៊ីទៀតមួយបាទសើអាសើអើយអាសើចាប់អីនេះបងប្អូនប្រិយមិត្តនេះបៃលែវអស់ហើយបាទនេះខាង4លេងមានអារម្មណ៍ហើយអូបាទលេងមិនមានអារម្មណ៍ទៀតបើបើបើយន្តដាក់ស៊ីដាក់ស៊ីអញ្ចឹងណាបាទសេវាយន្តថ្ងៃនេះមិនចាញ់ទេបាទតិចទៀតគឺជួបជាមួយនឹងឌូហើយណេះចូលថ្នាក់រងបាទសេឲ្យបាទអូផលឡាសេវាមកចូលថ្នាក់យន្តបាទសេឲ្យយន្តយន្តណែចេញក្រៅបាត់ហើយអត់ប៉ះដៃទេឥឡូវនេះពិន្ទុ4 4ស្មើបាទមួយ4ទូចមួយ4ធំបាទតាមបងប្អូនដល់បុកផ្ទះយកមកខេសិនមុននឹងការប្រកួតបញ្ចប់ទៅបាទទេវតាធ្លាក់ទៅមេឃចូលថ្នាក់យន្តមកវេបាត់ទៅហើយ5ទល់នឹង4និមិត្ត5ទល់នឹង4ធំ អាបងឡាយដាក់អីបើលឺរ៉ាយរ៉ាយស្ដាប់មិនបានទេអូរ៉ាយរ៉ាយស្ដាប់មិនបានហ៎អាម៉េចទេរមិតអាម៉េចទេបាទសេវាបន្តមកហើយបាទចូលថ្នាក់យន្តបាទសេឲ្យយន្តយន្តណែវាយជាប់បាំងជាប់បាំងចេញក្រៅទេ អូអីឲ្យនេះពីណា បាទសេវាទៅហើយអូយបាទតាក់ហ្វេលេបាត់ហើយដូបាទឥឡូវនេះទស្សនានៃការប្រកួតបន្តទៀតសេវាបន្តមកឲ្យចូលគេអាំតាប់ដៃមួយឲ្យតាប់តាប់បោកផ្លឹបប្រឡោះបាំងនេះល្អមែនទែនពីតាប់លឿនណាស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 ់បាទបងគង់នៅធ្លាក់វ៉ែនតាពីភ្នែកហើយ អាឥឡូវនេះរីរីទស្សនានៃការប្រកួតបន្តទៀតបងប្អូនសេវាចេញពីយន្តយន្តទៅហើយចប់សពគ្រប់ហើយឥឡូវនេះជ័យជំនះបានទៅខាងយន្តតាប់បាវិតដោយពិន្ទុ15ទល់នឹង5គ្រាប់អរគុណច្រើនសម្រាប់ការទស្សនាអរគុណច្រើនសម្រាប់ការ like អរគុណច្រើនសម្រាប់ការ share ជួបគ្នានៅវីដេអូក្រោយបន្តទៀត។